យ៉ាងម៉េចហើយបងចាបអើយខ្ញុំលឺតែល្អូដាក់ក្មេងៗឡើងមកព្រឹកហើយនេះ យកកូនក្មួយនឹងចេះតែនិយាយទៅណាហឹមនឹងនាំគ្នាដកដង្ហើមធំធុញអ៊ំហ៎ អូខ្ញុំចង់ជូនល្មៃទៅសាលាឃុំណាទៅដូរឈ្មោះចេញណា អ្នកស្រីសុភាពហៅម៉ាក់ភាពជាអតីតគ្រូបង្រៀនកាចមែនតែកាចមានស្តង់ដារលោកគ្រូធីហៅប៉ាធីឧត្តមស្វាមីរបស់ម៉ាក់ភាពទោះពិភពលោកមានរឿងអីកើតឡើងក៏គាត់ខ្វល់តែរុក្ខជាតិរបស់គាត់ដែរវិចិត្រកូនប្រុសច្បងជាមនុស្សប៉ាកែតែខុសរឿងប៉ាកែលេះ101ជំពូកនិងប៉ាកែលេងហ្គេមនឹងហ្មងវិជ្ជការកូនពៅម៉ាក់ភាពប៉ាធីកើតក្រោយគេទេតែរឿងអីក៏ដឹងឡើងជាប់ឈ្មោះថាកញ្ញាដឹងគ្រប់រឿងទៅហើយ សុផលហៅប្រូផលជាប្អូនម៉ាក់ភាពហើយក៏ត្រូវជាមួយបេះដូងរបស់រចនាផងដែររចនាទីប្រឹក្សាផែនការជីវិតនិងជាផែនការបេះដូងរបស់ប្រូផលយើងហ្នឹងណាអ៊ំជេមហៅអ៊ំប្រយ័ត្នហើយប្រកែទៅទៅហើយទៅទៅតោះតែគេហៅទៅសាលាសង្កាត់គ្រួសារគ្រប់គ្រឿងវាអ៊ំប្រយ័ត្នទៅគ្រប់រឿង អើយអាហេហេអូនធីអាមួយថ្ងៃមួយថ្ងៃឃើញតែជូតស្លឹកឈើនឹងវាបានប្រយោជន៍អីចុះបរោអីធ្វើឲ្យបែកញើសទៅវាមិនចំណេញហេណែប្រយ័ត្នតែគិតតែរឿងរុក្ខជាតិ ដល់ហើយ វាភ្លេចគិតអាសុខភាពខ្លួនឯងហេ ខ្ញុំដាំរុក្ខជាតិនេះណាធ្វើឲ្យអារម្មណ៍ខ្ញុំស្រស់ស្រាយជួយដល់សុខភាពផ្លូវចិត្តដើរទៅដើរមកយឺតសរសៃជួយដល់រាងកាយទៀតហ៎អូនិយាយចឹងយប់មិញបងឯងសម្មានលក់សួរទេ មិនអីទេ យូរយូរមកលេងផ្ទះប្អូនម្ដងខ្វះខាតអីកុំប្រកែប្រកាន់ណា ចុះមានតែអីប៉ុណ្ណឹងវាគ្រប់គ្រាន់ហើយ ចតាណែមើលទៅហ្គេមឯងហ្នឹងក៏មិនចាយលុយតិចដែរក្មេងនៅរៀនយើងកុំចាយលុយធំពេកណាក្មួយ អូយអ៊ំប៉ាមិនដែលថាអីឲ្យខ្ញុំផង ប៉ាចុះអ៊ំមានតែថាអីអ៊ំនិយាយហ្នឹងចង់ឲ្យឯងល្អទេអ៊ំវាធ្លាប់ក្មេងឯងនេះវាមិនធ្លាប់ចាស់កាលណាអ៊ំនិយាយហ្នឹងចង់ប្រាប់ឲ្យខ្លួនឯងថ្ងៃក្រោយហ្នឹងអូចេះប្រយ័ត្នប្រយែងណែណាមួយអាការលេងហ្គេមយូរចឹងក៏វាមិនល្អដែរកាលណាយូរម៉ោងពេកវាចុកវារោយវាគៀបកសៃវាធ្វើយើងពិបាកពេកដែលយើងចាស់ទៅនេះអូយភ្នែកយើងកាលណាសម្លឹងយូរពេកចឹងក៏វាប៉ះពាល់ដល់សុខភាពភ្នែកយើងដែរវាមិនល្អទេណាចិត្ត អ៊ំអ៊ំហត់អត់អ៊ំ អ៊ំហត់អត់វាហត់វាហត់មាត់ហើយប៉ុន្តែចង់ឲ្យក្មេងនឹងវាល្អកុំឲ្យពិបាកចាស់ឡើងនេះកុំឲ្យជន់ដានចាស់ឮទេចែតណាចែត បាទអ៊ំបាទ ចិត្តឲ្យចិត្តណែកញ្ញាអ្នកសិក្សាអង្គុយវាត្រង់ខ្លួនឡើងអង្គុយកោងចឹងវាខូចឆ្អឹងខ្នងអស់ហើយឮទេ អូយអ៊ំខ្ញុំអង្គុយបង្ហើលំហាត់តាមផ្លែតសងតិចទៀតណាខ្ញុំងើបទៅជួយម៉ាក់ធ្វើម្ហូបហើយ អឺថ្ងៃនេះមួយផ្លែតស្អែកឡើងមួយផ្លែតបោកចុះបោកឡើងវាច្រើនផ្លែតវាតល់យូរយូរទៅវាคล้ายទៅជាទម្លាប់មិនល្អណាក្មួយ ខ្ញុំដឹងហើយអ៊ំ ទីបំផុតក៏មានថ្ងៃហ្នឹងដែរកញ្ញាចេះដឹងគ្រប់រឿង អើយក្មេងៗអស់នេះឲ្យឯងហត់មាត់បដៅវាតាំងពីនៅមានកម្លាំងឥឡូវរហូតដល់ចាស់អញញ័រអញ្ចឹងនៅតែអញ្ចឹងទៀត នេះមកពីបងយូរយូរឡើងមកបើកថ្នាំម្ដងយូរយូរបានមកជួបមុខក្មួយម្ដងអញ្ចឹងហើយបើឃើញមុខពួកគេរាល់ថ្ងៃដូចខ្ញុំហ៎ធានាថាមិននិយាយអីទាំងអស់ អូនល្ងាចហ្នឹងបងសុំអនឯងទៅហាត់ប្រាណទៅជិមឯណា មានអីល្អតាតែទៅអូនមានថាអីណាចេះស្រឡាញ់សុខភាពខ្លួនឯងចឹងល្អហើយ ណែផល្លាគាត់តែហាត់ប្រានសោះចាំបាច់ទៅជីមចោញអីណែរែកទឹកដាក់ត្រពាងទៅក៏វាសង្ហាហើយបានប្រយោជន៍ទៀតនេះមើលខ្ញុំសង្ហានេះគ្រាន់តែរែកទឹកទេ ចេះតែថាឲ្យអ៊ំតាំងខ្ញុំធំដឹងក្តីរហូតដល់អាយុប៉ុណ្នេះហើយខ្ញុំមិនដែលឃើញអ៊ំសង្ហាម្ដងណាផង មើលងាយណែកាលអ៊ំនៅក្មេងនេះមក family ចាប់ណែសង្ហាជាងគេអ៊ំហ្នឹងហើយ គុំតែឥឡូវចាស់ទៅវាឈឺច្រើនទេហេណាមួយចាស់ចាស់ខ្លះក៏គេនៅសង្ហាដែរដោយសារគេមានលុយតែអ៊ំវិញខំសំលុយទុកមកបង់ថ្លៃថ្នាំហើយនៅពេលដែលឡើងមកភ្នំពេញម្ដងម្ដងនេះវាធ្វើដំណើរវាហត់ អានេះចេះថ្នាក់នៅបានថ្នាក់នៅផ្ទះប្អូនកុំអីហ្នឹងនេះបងលុយតន្ថាគាផងរួចទៅមក5ថ្ងៃផងក្រៀមផ្អេសផងដូរឈ្មោះពីចាប់ជៀនទៅជាចាប់ងៀតបាត់ហើយកុំអីហ្នឹងឆ្អិនចាប់ឆ្អិន មែនទេអ៊ំតាមពិតរែកទឹកដាក់ពីងក៏ចាត់ទុកទៅហាត់ប្រាណដែរតែនៅនៅមានពីងផងហ្នឹងខ្ញុំខ្ញុំសុំទៅកន្លែងជីមឯណាហើយណាមួយខ្ញុំចង់ថែរក្សាសុខភាពខ្ញុំតាំងពីក្មេងដើម្បីឲ្យពេលដែលខ្ញុំធំទៅខ្ញុំមានសុខភាពល្អជាងនឹងទៀតណាមួយមិនចង់ឲ្យពេលដែលខ្ញុំចាស់ទៅអ៊ំឈឺច្រើនដូចជាអ៊ំ ចាស់ទៅឈឺច្រើនដូចអ៊ំច្រើនដូចអ៊ំចាស់ទៅឈឺច្រើនដូចអ៊ំ បងខែងគាត់ត្រូវជាបងហីមិនបាត់បងហៅអ៊ំវិញ អូបងហៅតាមក្មេងៗហ្នឹងណាហៅអត់ទាន់សម័យជំនាន់ Gen Z ដូចគេហ៎ អត់មើលមុខខ្លួនឯងសោះ ចំណែកមើលមកគាត់ នៅមុខ យ៉ាងម៉េចហើយបងចាបអើយខ្ញុំលឺតែល្អូដាក់ក្មេងៗឡើងមកព្រឹកហើយនេះ យកកូនក្មួយនឹងចេះតែនិយាយទៅណា ណែប៉ាប៉ាអាចតម្លាក់អាដើមឈើនឹងចោលខ្លះបានអត់បន្តិចទៀតឯងជួយជូនខ្ញុំទៅពេទ្យជួសឈាមបន្តិចមើលខ្ញុំមកដូចជាមានអារម្មណ៍ថាវិលវិលយ៉ាងម៉េចមិនដឹងទេនេះ បាទម៉ាក់ ណែអូនណាហើយគ្រាន់តែវិលមុខសោះចាំបាច់ទៅពេទ្យអីកោសតែខ្យល់ទៅក៏វាបាត់ដែរបើហិនលុយអី ណែបងបើយើងឈឺអីមិនស្រួលណាតតែយើងឲ្យពេទ្យគេពិនិត្យវិច័យឲ្យបានត្រឹមត្រូវចេះតែកោសខ្យល់ផ្ដេសផ្ដាសខ្ញុំខ្លាចតែគ្រោះថ្នាក់លើសដើមណាបង ហឹមណែកោសតាំងពីក្មេងរហូតដល់ចាស់ចំណាស់ហ្នឹងវាមិនដែលស្អីផង ចាប់វិញ ហេទំបាយហើយមិញឥឡូវផ្លែឈើណាមួយចានបឹបអីទៀតហើយអត់ខ្លាចលើសជាតិស្ករជាតិអីទេបងអូន អើយខ្ញុំមិនដែលលើជាតិស្ករអីទេបងខ្ញុំញ៉ាំផ្លែឈើគ្រាន់តែឲ្យមាន fiber ស្រួលបត់ជើងតា ណែកុំអើកាលបងនៅអាយុប៉ុនឯងមុននឹងញ៉ាំអីបងប្រយ័ត្នណាមិនមែនជាញ៉ាំផ្ដេសផ្ដាសអញ្ចឹងទេប្រយ័ត្នពុល អើយហើយចុះខ្ញុំមិនដែលតែញ៉ាំអីផ្ដេសផ្ដាសឯណាបងសត្វតែផ្លែឈើដាំក្នុងស្រុកយើងនេះវីតាមីនពេញបឹបណាញ៉ាំក្រោយបាយអញ្ចឹងវាមិនឡើងជាតិស្ករអីទេបងខ្ញុំមកប្រយ័ត្នប្រយែងណា នេះនាំគ្នាដកដង្ហើមធំធុញអ៊ំហ៎ណែអ៊ំមកពោពួកឯងតាំងពីមិនទាន់ចេះស្លៀកខោមែន តែអ៊ំឥឡូវណាពួកខ្ញុំចេះស្លៀកខោអស់ហើយតា អើយហត់មាត់ជាមួយពួកនេះណាឯងនិយាយវាល្អសោះណែបងប្អូនណាមើលកូនខ្លួនឯងហើយស្មាននឹងនៅលេងហ្គេមដល់ណាទៀតអត់ទាន់ឈប់ទេនេះ មូលហេតុនេះដែលខ្ញុំមិននិយាយ អូយអ៊ំទោះតែខ្ញុំ តែនេះចាស់ទុំប្រាប់វាវាធុញនឹងឯងឯងនឹងចង់ឲ្យវាល្អណែប្រយ័ត្នថ្ងៃក្រោយចាស់ទៅវាលំបាកណាកូនណា អ្នកណាក៏ដឹងដែរអ៊ំតែពេលចាស់ទៅពេលឈឺមានស្រួលណាគឺពិបាកហ្នឹងឯង តែហ្នឹងហើយបានអ៊ំចេះតែនិយាយចង់ប្រាប់ឲ្យវាល្អហ្នឹងធ្វើជាមនុស្សគេមិនមែនអង្គុយតែរីករាយជាមួយជីវិតវ័យក្មេងពេកទេតោះចាស់ទៅវានឹងលំបាកប្រហែលអ៊ំនេះឃើញទេមិនដែលហ៊ានហឺហារីករាយជាមួយជីវិតវ័យក្មេងដូចគេផងមួយថ្ងៃមួយថ្ងៃខំសំតលុយទុកដល់ពេលចាស់ទៅឲ្យទៅពេទ្យទៅអីមើលខ្លួនអាយុប៉ុណ្្នឹងឯងនៅតែអ៊ំលំបាកហើយចុះមុំក្មេងៗជំនាន់ក្រោយនេះវាទៅជាមិនទៅនេះ ចុះអ៊ំពីក្មេងខំប្រឹងរកលុយទៅអីបើយើងអត់សប្បាយរីករាយជាមួយជីវិតការនៅក្មេងខ្លួនឯងផងហ្នឹងសប្បាយខ្លះតើអ៊ំពេលចាស់ទៅគង់ឈឺដដែលហ្នឹងមានចាស់ណាស់ថាអត់ឈឺហ៎ដូចអ៊ំអញ្ចឹងណាខំថែរក្សាសុខភាពខំប្រយ័ត្នណាស់ចុងក្រោយអ៊ំនៅតែឈឺដដែល ឈឺដែរ អាហ្នឹងវាជាច្បាប់ធម្មជាតិតើអ៊ំតែយ៉ាងណាខ្ញុំទៅសារអ៊ំហីអ៊ំអាយុចិត្តជាងហើយនៅកម្លាំងពេញបឹបហ្មងមកពីអ៊ំប្រកែថែសុខភាពខ្ញុំថាអ៊ំនេះជាមនុស្សដល់កូនចៅដល់អាយុ100ហ៎ អរគុណណាស់ក្មួយតែហ្នឹងហើយបានអ៊ំចេះរំលឹកក្មេងៗហ្នឹងឲ្យវាហាត់ប្រាណខ្លះទៅដើម្បីសុខភាពណែកុំអង្គុយយូរចឹងពេកកោងខ្នងឲ្យហើយហើយកុំលេងហ្គេមវាយកុំព្យូទ័រហ្គេមហ្នឹងមួយថ្ងៃហើយវាយូរពេកវាខូចភ្នែកខូចក៏ចឹងកវាអត់ល្អទេអូយណែកុំចូលចាយលុយហ្នឹងវាធូរលហុយពេកប្រយ័ត្នដល់ចាស់ទៅអត់លុយទៅពេកតាន់ទៅភ្នែកណែវាអញ្ចឹងហ៎ អ៊ំសម័យនេះគេមានធានារ៉ាប់រងសុខភាពហើយសំខាន់យើងថែសុខភាពរបស់យើងឲ្យតែល្អទៅបើទោះបីជាយើងឈឺអ៊ំក្រុមហ៊ុនធានារ៉ាប់រងគេចេញថ្លៃព្យាបាលឲ្យយើងទៀតហ៎ អើយណែ មកដល់សម័យនេះហើយគ្មានពីណាចេញលុយឲ្យយើងស្រួលស្រួលទេអូកុំមកនិយាយ មានមែនតាអ៊ំដោយសារខ្ញុំធ្វើការនៅនឹងផ្ទាល់ជួយមនុស្សអស់ច្រើនហើយក្រុមហ៊ុនគេត្រឹមត្រូវគេចេញសំណងឲ្យអតិថិជនអស់រាប់លានដុល្លារហើយអ៊ំ អ៊ំមិនដឹងឮគេថាក្រុមហ៊ុនធានារ៉ាប់រងអញញ៉ៃអ៊ំចេះប្រយ័ត្នប្រយ័ត្នទៅ អ៊ំប្រយ័ត្នហ្នឹងគឺត្រូវហើយពេលអ៊ំចង់ទិញធានារ៉ាប់រងអ៊ំត្រូវពិនិត្យមើលតារាងជំងឺដែលគេការពារក៏ដូចជាអានលក្ខខណ្ឌហើយពិភាក្សាជាមួយនឹងភ្នាក់ងារធានារ៉ាប់រងរបស់គេឲ្យច្បាស់ចាំអ៊ំសម្រេចចិត្តទិញកុំឲ្យដូចបងប្អូនមួយចំនួនគាត់ស្មានស្មានតែខ្លួនឯងដល់ពេលមានបញ្ហាគាត់ទៅទារសំណងពីគេដល់ពេលក្រុមហ៊ុនគេអត់សងគាត់ថាគេបោកហើយ មែនហើយអ៊ំខ្ញុំទិញធានារ៉ាប់រងការពារដែរតាថ្ងៃមុនខ្ញុំឈឺបានក្រុមហ៊ុនធានារ៉ាប់រងជាអ្នកចេញសងណាអ៊ំ អូណែណែណែសាក់សីពិតទេបើអញ្ចឹងខ្ញុំសម្រេចចិត្តថាទៅទិញកញ្ចប់ធានារ៉ាប់រងដោយសផលអញ្ចឹងដែរនេះ អូយអត់បានទេអ៊ំវ័យអ៊ំហួសហើយអ៊ំទិញអត់កើតទេអញ្ចឹងបានគេប្រាប់ថាពេលនៅក្មេងៗអញ្ចឹងគិតគូរឲ្យហើយទៅ ស្រេចហើយស្រេចហើយស្រេចបាត់ហើយ អ៊ំត្រូវការបត់សេរ៉ាត់ កុំនេះ ណែអ៊ំនឹងកំពុងតែស្ដាយអង្គុយតែស្ដាយហើយស្ដាយទៀតកាលនៅពីក្មេងហ៎ខំតែរលុយទុកអន្សំពេលចាស់ទៅគ្រាន់ព្យាបាលជំងឺអត់ដែលបានប្រើជីវិតសប្បាយរីករាយអីដូចគេទេមានម្ដងនោះគិតថាទិញក្រុមអីធានារ៉ាប់រងអីគេដែរប៉ុន្តែអ្នកចិត្តខាងប្រាប់ថាណែពេលបងលុយស្រួលណាតែទាសំណងវិញពិបាករួចវាចេះតែហីហីមកទល់ថ្ងៃហ្នឹងទល់ឥឡូវនេះស្ដាប់ក្មួយបញ្យលទៅវាយល់គិតថាចង់ទិញកញ្ចប់សុខភាពអីដូចគេថាហួសអាយុហើយទិញអត់បានវាសេតទៀតសេតទៀតសេតទៀតអញ្ចឹងបានចង់ប្រាប់ឲ្យក្មួយក្មួយកូនកូននេះរីករាយជាមួយជីវិតទៅប៉ុន្តែត្រូវចេះបែងចែកចំណូលចំណូលខ្លះទុកទិញធានារ៉ាប់រងសុខភាពទៅការពារទៅក៏វាល្អដែរសប្បាយផងទៅនេះប្រើជីវិតអញ្ចឹងវាទំនើបរបស់គេណែអញ្ចឹងឲ្យបានល្អ អញ្ចឹងបាត់ខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នានឹងមានធានារ៉ាប់រងតាំងពីក្មេងទៅ អូអឺអើរួចចុះខ្លួនឯងនឹងមានគេនៅ នៅតែកំពុងតែឲ្យរចនាគេសិក្សាឲ្យតា ប្រយ័ត្នតាថែសារសុខភាពហាត់ប្រាណខ្លះកុំអង្គុយយូរកុំលេងហ្គេមយូរ សោះគ្នាណាអើយយេវិញវិញអានេះក្បាច់នឹងហ្មងអាមក អ៊ំតោះ ទៅឯណាយេមានទាត់ដល់ម៉ោងទៅពេទ្យឯណាអូយដុកទ័រល្ងាចបានតែទៀតមកគេជួបហើយអ៊ំទៅមកពីស្រុកយកមិញហ្នឹងហើយផងអ៊ំទៅណាយេហេក្មេងៗនេះគ្រាន់តែនិយាយលួយដាក់វាបន្តិចតួចផងឯងទៅស្រុកវិញហើយវាមិន អត់ទេអ៊ំខ្ញុំចង់ជូនលោកឯងទៅសាលាឃុំណា ទៅសាលាឃុំទៅអី ទៅសាលាឃុំមួយខ្ញុំអ៊ំទៅដូរឈ្មោះចេញណាដូរពីចាប់ជៀនទៅចាប់អាំងវិញទៅព្រោះអាជៀនហ្នឹងប្រើខ្លាញ់ច្រើនណាស់ណាអ៊ំ អូព្រោះអាជានឹងប្រើខ្លាញ់ច្រើន ខ្ញុំបារម្ភអ៊ំណាខ្លាចខ្លាញ់រំបេះដូងអ៊ំ អាជៀនធ្វើខ្លាំងច្រើនព្រោះបេះដូង នាំមកជូនដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតនិងសុខភាព AIA Cambodia AIA ជីវិតមួយសុខភាពមួយចាប់ផ្ដើមពីសុខភាពល្អ